ៃយកប្រពន្ធយើងហ៎នេះគ្មានសិនមកប៉ះពាល់របស់បងយើងហ៎បងអូនជាប្រពន្ធរបស់បងណាតែយើងគ្មាននេតាសវងណាតែយើងបានរៀបការក្បាត់បងទឹកទេមិនគួរណាអូនធ្វើចឹងទេបងឈឺចិត្តមិនគួរណាមកយកវាមកបែកដូចជាឆ្នាំបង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 ឈឺចិត្តដែរសមណាសំដែងសមណាអូយសំដែងសមមែនតើបាយអានេះខ្ញុំមានវីដេអូថតដើមស្រីអូមែនទៅដើមស្រីមែនតើឯងមើលទៅដូចគេទៅដើមខ្មោចអត់មិនទេនេះញៀបសួរបងម៉ូតូកើតអីបងតើវាខូចមែនអូនអូយដាក់សពចិត្តណាដាក់សពនៅណាអូសំឡាញ់ចាតាំងពីបងចេះមានសង្សារមកមិនដែរឃើញនារីណាមានដៃដូចជាឪពុកបងទេអាយអូនេះមកច្រឡំណាបងឯងចូលចិត្តផ្អាប់អូនណាអូនសំឡាញ់សំឡាញ់នេះអូនធ្វើអីសំឡាញ់បងជឿហើយបងជឿសម្ដីគេហើយអ្នកចិត្តខាងប្រាប់បងប្រមាណដងបងមិនជឿបងមិនជឿថាអូនជាមនុស្សអញ្ចឹងទេតែលឺគេថា100ដងមិនស្មើនឹងជុកខ្លួនឯងម្ដងពីអូនហ៊ានក្បត់បងពីយកវាអសូរតែមុខវាស្អាតមុខដូចគូតឆ្នាំងការអូននៅរៀងស្វែលអូនបោះស្មាក់ជាមួយបងដល់ពេលឥឡូវអូនឡើងកន្លែងអូនស្អាតមានមាសមានពេជ្រពីទូសូរការពាក់អូនក្បត់បងអញ្ចឹងអាចឹងឯងយកប្រពន្ធយើងហ៎នេះគ្មានសិនមកប៉ះពាល់របស់បងយើងហ៎ឯងអូនជាប្រពន្ធរបស់បងណាតែយើងគ្មាននេតាសវងណាតែយើងបានរៀបការក្បត់បងទឹកទេមិនគួរណាអូនធ្វើចឹងទេបងឈឺចិត្តមិនគួរណាមកយកវាមកបែកដូចឆ្នាំបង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 ឈឺចិត្តដែរសមណាសំដែងសមណាអូយសំដែងសមមែនតើបាយអានេះខ្ញុំមានវីដេអូថតតាតាណែច្រានខ្ញុំមិនខ្ញុំអាចដាក់ពាក្យប្រដឹងបានណាមកឯងយករបស់គេនឹងល្អមុខណាស់ហីតើយើងមិនបានទៅយកប្រពន្ធរបស់ឯងទេប្រពន្ធរបស់ឯងទេជាអ្នករត់មករកយើងតែឯងជាជនទី3បើសិនជាគ្មានវត្តមានឯងយើងជាមួយប្រពន្ធយើងមិនអាចមានថ្ងៃនេះទេឯងគិតខ្លួនឯងទៅមើលសម្បត្តិរៀងឯងថាសាកសមជាមួយនឹងអូនសមានទេចាល្អណាស់សមគ្នាណាស់បែរមកមើលយើងវិញទៅមើលឯងពីរអ្នកសមគ្នាណាស់សមដូចនឹងខ្មោចហើយអស់អញ្ចឹងតែគេថតកុនមែនហ្នឹងមួយថ្ងៃហើយនេះដូចគេទៅដើមស្រីអូមែនទៅដើមស្រីមែនតែឯងមើលទៅដូចគេទៅដើមខ្មោចអត់មិនទេនេះចាញ់ព្រាមបានខ្ញុំមិនរស់នៅជាមួយមនុស្សស្រីដូចយើងទៀតទេខ្លួនជាហងមកចង់ប្រឡងជាមួយដើម្បីតោះបងយើងទៅដើរលេងក្រោយឆ្ងាយតែផ្សេងឲ្យឆ្ងាយពីគ្នាទៀតខោចមែនអូនអូយដាក់សពចិត្តណាដាក់សពនៅណាបងបាញ់ហត់ខ្លួនបាញ់សពខ្ញុំតាមណាណាសាក់សពខ្ញុំតាមអីខ្លាចយាយហ្នឹងអូយមកខ្លាចអីខ្ញុំហ្នឹងអីស្មានសាក់សពនៅណាមិនមែនសាក់សពទេប្រពន្ធខ្ញុំវាតើអូយយូរទៅមកភ្ញាក់គ្នាឯងហ្នឹងមែនទេហាងហេងពិសិដ្ឋចាចាហ្នឹងហើយហាងម៉ូតូហេងពិសិដ្ឋបងមានការអីដែរបងអឺខ្ញុំចង់យកម៉ូតូអាកាសរបស់ខ្ញុំនេះមកវាយដូរយកអាថ្មីអូអត់អីទេបងវាយដូរបានតាចង់វាយដូរជីបងមួយក្បាលវាយដូរថែមលុយក្បាលទិញជ្រួយសុទ្ធក្បាលនេះបងក្នុងហាងម៉ូតូហេងពិសិដ្ឋណាគឺមានឯកសារធំតពីមកឯសភៅគ្រូសាស្ត្រហើយតាញៀនបានបងមានលុយធំតែ12000ទេបងដកម៉ូតូយកទៅជីបានណា
លោហាងម៉ូតូហេងពិសិដ្ឋក៏លុយមកលេសអូឡូឥឡូវដាក់ម៉ូតូចូលមកមកហើម៉ូតូក្នុងហាងម៉ូតូហេងពិសិដ្ឋមកមើលមួយខ្ញុំមកបងរើសម៉ូតូមកមកមកអូនមកមកមកទៅទួលអូយកអានេះមកមកពោះឆើតនេះមកអូខេអញ្ចឹងបងយកឯកសារទៅខាងក្នុងឯខាងក្រុមការងារខ្ញុំរៀបចំឯកសារជូនបងអូតាតាអូនតាតាអញ្ចឹងយ៉ាងអាម៉ូតូហ្នឹងយើងវាយដូរអាហ្នឹងណាហ្នឹងហើយវាយដូរញាពិតជាញាអស្ចារមែនតែនចំណាយត្រឹមតែ 12,000 រៀលក្នុងមួយថ្ងៃយកម៉ូតូក្នុងក្តីស្រមៃជិះបានជាមួយនឹងហាងហេងពិសេសសម្រាប់ឯកសារងាយងាយអត្តសញ្ញាណប័ណ្ណនិងសៀវភៅគ្រួសារមិនត្រូវការលុយកក់មិនត្រូវការអ្នកធានាមិនថាបងប្អូនជាប់លុយអង្គការជាប់លុយធនាគារក៏អាចដាក់ពាក្យបានមិនប្រកាន់ការងារមិនប្រកាន់មុខរបរបើបងប្អូនមានម៉ូតូចាស់ចាស់ក៏អាចយកមកវាយដូរយកអាថ្មីបានដែរចង់បងរំលោះសុតក៏បានចង់ចូលរួមលុយក៏បានដាក់ឯកសារ2ម៉ោងនឹងបានម៉ូតូយកទៅជិះភ្លាមអញ្ចឹងនៅចាំអីទៀតឯកសារចូលផេកបងប្អូននឹងបានម៉ូតូជិះក្នុងក្តីស្រមៃ